បានសូមលំអរកាយគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីទស្សនភាពដែលទូរទស្សនិកជនបាននឹងកំពុងទស្សនានៅលើការតាមរយៈការផ្សាយផ្ទាល់នៅលើទំព័រ Facebook របស់ Fresh New នាពេលនេះគឺជាទស្សនភាពនៅក្នុងមន្ទីរពេទ្យបង្អែកស្រុកថ្មពួកខេត្តបន្ទាយមានជ័យបាទគឺថាទឹកលិចលងខ្លាំងយប់មិញដល់មកហើយមួយម៉ោងទេទឹកលិចឥឡូវហ្នឹងក្រុមគ្រូពេទ្យអីហ្នឹងគឺថាក៏កំពុងតែចម្លៀសនៅសំភារៈមួយចំនួនដែលលិចលងនៅក្នុងមន្ទីរពេទ្យហ្នឹងកាលពីយប់មិញនេះគឺថាកងកម្លាំងនៅទីនេះដឹកនាំបជាផ្ទាល់ឲ្យអាដាមទេសរមត្រីគុណគីមដែលជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាដាមអភិបាលខេត្តបទីមានជ័យគឺអាដាមអ៊ុំរេត្រីហ្នឹងគឺថាបានចុះមកដឹកនាំជាកម្លាំងសរុបនៅទីនេះដែលមានកងយោធាមានកងរាជអាវុធហត្ថនគរបាលជាតិដែលនៅក្នុងខេត្តហ្នឹងទូរទស្សនិកជនគឺថាបានមកចម្លៀសអ្នកជំងឺចម្លៀសក្រុមគ្រូពេទ្យចម្លៀសសម្ភារៈបរិខាមួយចំនួននៅក្នុងមន្ទីរពេទ្យនេះចេញទៅខាងស្រុកស្វាយជែកដែរទូរទស្សនិកជនមន្ទីរពេទ្យបង្អែកនេះក៏ជាមូលដ្ឋានដ៏រឹងមាំមួយដែរក្នុងការបម្រើសេវាសុខាភិបាលជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកថ្មពួកបាទអញ្ចឹងយកមិញនេះទាំងក្រុមគ្រូពេទ្យទាំងអ្នកជំងឺសរុបទៅជាង100នាក់បាទជាង100នាក់ទូទាំងជនត្រូវបានចម្លៀសចេញពីក្រុមគ្រូចេញពីមន្ទីរពេទ្យនេះហើយគ្រឿងបរិខាផ្សេងផ្សេងដែលនៅក្នុងនេះក៏ត្រូវបានចម្លៀសត្រូវបានដឹកជញ្ជូនចេញផងដែរហើយក៏នៅសម្ភារៈមួយចំនួនក៏មិនទាន់យកចេញនៅឡើយដែរទូទាំងជនបាទហើយយកមិញតាមការបញ្ជាក់ហ្នឹងគឺថាជាង1ម៉ោងទេកន្លែងនេះគឺថាទឹកឡើងមកព្រឹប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 លិចភ្លៀមភ្លៀមតែម្ដងបាទលិចខ្លាំងពីយប់មិញបាទហើយពីដំបូងថាឃើញស្រកបន្តិចឥឡូវឡើងមកវិញទៀតហើយបាទទឹកឡើងមកវិញហើយហើយទឹកលិចនៅកន្លែងនេះគឺទឹកភ្លៀងទូរទស្សន៍ជនគឺជាចំនួនទឹកភ្លៀងដែលមួយផ្នែកជាទឹកភ្លៀងនៅក្នុងខេត្តតែម្ដងហើយមួយផ្នែកទៀតគឺទឹកភ្លៀងដែលហូរធ្លាក់មកពីខាងខេត្តបាត់ដំបងហើយនឹងមួយផ្នែកទៀតគឺហូរធ្លាក់មកពីខាងប្រទេសថៃទូរទស្សនិកជនអញ្ចឹងហើយទើបធ្វើឲ្យកន្លែងនេះមានការជន់លិចខ្លាំងហើយមិនដែលមានទេបាទតាមសួរអ្នកប្រទីមានជ័យទៅនៅកន្លែងនេះអីគឺថាកម្រណាកម្រដែលមានការលិចលង់អីបែបនេះណាទើបតែឆ្នាំនេះទេបរិមាណទឹកភ្លៀងដែលច្រើនលុះលុបបានធ្វើឲ្យលិចលង់នៅកន្លែងនេះបាទឥឡូវហ្នឹងគឺប៉ះពាល់ដល់ការផ្ដល់សេវាសុខាភិបាលផ្សេងៗនៅទីនេះផងដែរបាទនៅទីនេះហើយក្រុមគ្រូពេទ្យនិងអ្នកជំងឺយកមិញឮថាអ្នកជំងឺហ្នឹង13នាក់ដែលត្រូវដឹកយកទៅសម្រាប់បន្តនៅមន្ទីរពេទ្យបង្អែកខាងស្វាយជែកឯណោះហើយដោយឡែកអ្នកជំងឺខ្លះទៀតដែលគាត់មានស្ថានភាពជំងឺមិនធ្ងន់ធ្ងរក៏គាត់បានអញ្ជើញទៅសម្រាកនៅឯផ្ទះបាទនៅឯផ្ទះរបស់គាត់វិញបាទនៅឯផ្ទះរបស់គាត់វិញតាមព័ត៌មានដែលយើងទទួលបានទូរទស្សនិកជនគឺនៅថ្ងៃនេះលោកជំទាវអវ៉ាន់ឌិនដែលជារដ្ឋលេខាធិការក្រសួងសុខាភិបាលក៏ដូចជាលោកស្រីលីអៃឡែនដែលជាតំណាងរបស់អង្គការសុខភាពពិភពលោកនៅក្នុងប្រទេសកម្ពុជាហ្នឹងលោកស្រីនឹងអញ្ជើញបាទនឹងអញ្ជើញធ្វើដំណើរមកកាន់មន្ទីរពេទ្យបង្អែកស្រុកពួកថ្មពួកនេះទូរទស្សន៍ជនដើម្បីពិនិត្យអំពីស្ថានភាពក៏ដូចជារកយន្តការដោះស្រាយបញ្ហាប្រឈមរបស់ពេទ្យក៏ដូចជាអ្នកជំងឺដែលកើតចេញពីការជន់លិច
ទឹកភ្លៀងនេះទូរទស្សនិកជនបាទទូរទស្សនិកជនខ្ញុំសូមគូបញ្ជាក់ជូនទូរទស្សនិកជនផងថាខេត្តបន្ទាយមានជ័យបានរងការវាយប្រហារពីចំនួនទឹកភ្លៀងកាន់តែធ្ងន់ធ្ងរបន្ថែមទៀតនៅថ្ងៃម្សិលមិញនេះបាទនៅថ្ងៃម្សិលមិញនេះគឺបានរងជន់ពីដំបងឡើងកាលពីមួយសប្តាហ៍ជាងមុនហ្នឹងគឺថាលិចតែក្រុងសរិសុផាន់វាបហាក្រុងសរិសុផាន់ហ្នឹងស្រុកមង្គលបុរីទេបាទសម្រាប់ខេត្តបន្ទាយមានជ័យតែនៅថ្ងៃម្សិលមិញនេះទឹកក៏ចាប់ផ្ដើមវាយបហានៅតំបន់មួយចំនួនទៀតមានដូចជាស្រុកថ្មពួកស្រុកអូជ្រៅហើយនឹងក្រុងប៉ោយប៉ែតផងដែរទូរទស្សនិកជនអញ្ចឹងឥឡូវនេះគឺថាមានប្រជាពលរដ្ឋកាន់តែច្រើនទៀតកំពុងតែរងគ្រោះដោយសារតែទឹកជំនន់នេះបើតាមឯកឧត្តមអ៊ុំរិទ្ធិដែលជាអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យហ្នឹងបានឲ្យដឹងថាប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យនេះរហូតទៅដល់ជាង 15,000 គ្រួសារហើយដែលរងការជន់លិចបាទរងការជន់លិចហើយក្នុងនោះបាទក្នុងនោះប្រជាពលរដ្ឋ 2-3,000 គ្រួសារក៏ត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពផងដែរបាទជម្លៀសទៅកាន់ទីទួលសុវត្ថិភាពខណៈដែលអ្នកខ្លះហ្នឹងក៏កំពុងត្រៀមជម្លៀសបាទកំពុងត្រៀមជម្លៀសបន្តទៀតឥឡូវអ្នកគ្រូពេទ្យមិនត្រឹមតែព្យាបាលជំងឺឥឡូវលុយទឹកបាទលុយទឹកជួយយួរសម្ភារៈបរិក្ខារផ្សេងផ្សេងដែលលិចនៅក្នុងមន្ទីរពេទ្យនេះផងដែរនេះគឺបាទនេះគឺជាការលំបាកមួយរបស់អញ្ញាធរពាក់ព័ន្ធនៅក្នុងខេត្តរបស់យើងដែលកើតពីចំនួនទឹកភ្លៀងនេះបាទកើតពីចំនួនទឹកភ្លៀងនេះហើយឃើញថាកងកម្លាំងរបស់យើងដឹកនាំផ្ទាល់ដោយអាដាមទេសរមត្រីគុណគីមកំពុងតែនឹងឈរជើងប្រតិបត្តិការដោយផ្ទាល់នៅក្នុងខេត្តបន្ទាយមានជ័យនេះតែម្ដងដើម្បីដោះស្រាយការលំបាកទាំងឡាយកើតចេញពីចំនួនទឹកភ្លៀងនេះបាទហើយឃើញថានៅក្នុងខេត្តបន្ទាយមានជ័យនេះប្រជាពលរដ្ឋសរុបទៅបាទ12នាក់គិតត្រឹមថ្ងៃម្សិលមិញហើយនៅថ្ងៃនេះឮទទួលព័ត៌មានថាពលរដ្ឋក្នុងខេត្តបន្ទាយមានជ័យនេះម្នាក់ទៀតហើយដែលបានស្លាប់បាត់បង់ជីវិតអញ្ចឹងសរុបក្នុងខេត្តបន្ទាយមានជ័យនេះដែលបានស្លាប់បាត់បង់ជីវិតដោយសារតែគ្រោះទឹកជំនន់ហើយក្នុងនោះយើងឃើញថាដើម្បីសម្រាលការលំបាកនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងក៏បានសម្រេចនៅបញ្ចេញកិច្ចថវិការបស់សម្ដេចជួយទៅដល់ក្រុមគ្រួសារសពនេះក្នុងមួយសព10លានរៀលបាទ10លានរៀលដើម្បីចាត់ចែងការធ្វើបុណ្យធ្វើទាននិងសម្រាលការលំបាកផ្សេងផ្សេងរបស់ក្រុមគ្រួសារសាច់ញាតិនឹងបាទហើយយើងក៏ឃើញដែរថាដោយពិនិត្យឃើញស្ថានភាពលំបាកនិងតម្រូវការចាំបាច់របស់ខេត្តបន្ទាយមានជ័យនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅថ្ងៃម្សិលមិញក៏បានសម្រេចទម្លាក់កញ្ចប់ថវិកាប្រមាណជា100,000 ដុល្លារបន្ថែមទៀតបាទបន្ថែមពីលើកមុនដែល100,000 ដុល្លារហើយនោះអញ្ចឹងសរុប200,000 ដុល្លារហើយសម្រាប់ខេត្តបន្ទាយមានជ័យនេះយកទៅចាត់ចែងដោះស្រាយការលំបាកនិងផលប៉ះពាល់របស់បងប្អូនប្រជាពលរដ្ឋក្រៅតែពីនងយើងក៏ឃើញដែរថាសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏បានទម្លាក់ថវិកា100,000,000 រៀលដែរមកកាន់ខេត្តបន្ទាយមានជ័យនេះដើម្បីដោះស្រាយការលំបាកហើយក្រៅពីនោះក៏ឃើញថាមានសប្បុរសជនដែលមានទឹកចិត្តសប្បុរសជាច្រើនទៀតក៏បានរួមចំណែកផ្ដល់ជាស្បៀងអាហារអង្ករត្រីសាច់អីចឹងទៅបាទជួយដោះស្រាយការលំបាករបស់បងប្អូនប្រជាពលរដ្ឋនៅទីនេះអញ្ចឹងនេះគឺជាកាយវិការមួយបង្ហាញអំពីការកិត្តគូយកចិត្តទុកដាក់ទាំងរាជរដ្ឋាភិបាលទាំងពីវិស័យឯកជនអ្នកដែលមានលទ្ធភាពហ្នឹងគឺថារួមគ្នាជួយប្រជាពលរដ្ឋក្នុងគ្រាជួបការលំបាកនាពេលនេះបាទទូទាំងជនអញ្ចឹងឃើញថាជាកាយវិការជាសកម្មភាពល្អប្រសើរមួយក្នុងការឆ្លើយតបចំពោះការលំបាករបស់បងប្អូនប្រជាពលរដ្ឋរបស់យើងនេះទូទាំងជនឥឡូវនេះអាដាមទេសរមត្រីគុនគីមបន្ទាប់ពីបានពិនិត្យស្ថានភាពនៃការលិចលង់នៅក្នុងមន្ទីរពេទ្យបង្អែកថ្មពួកហើយឥឡូវនេះអាដាមនឹងបន្តដំណើរទៅមើលការលិចលង់នៅកន្លែងដតីទៀតបាទឥឡូវនេះខ្ញុំសូមបិទបញ្ចប់ទស្សនវិជ្ជានៃការលិចលង់នៅក្នុងមន្ទីរពេទ្យបង្អែកស្រុកថ្មពួកទៅប៉ុណ្ណេះហើយចាំទៅអញ្ជើញទៅទេសនានៅកន្លែងផ្សេងទៀតអំពីទស្សនវិជ្ជានៃការលិចលង់នេះបាទ